នៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងចែករំលែកអ្នកអំពីវិធីធ្វើចែលប្រទាលកន្ទុយក្រពើឲ្យបានត្រឹមត្រូវសម្រាប់ប្រើលាងសម្អាតនិងរឹតបន្តឹងទ្វារមាសត្រូវប្រកាសថាទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានចំណេះដឹងពេញលេញដើម្បីធ្វើទឹកលាងសម្អាតនិងរឹតបន្តឹងទ្វារមាសយើងត្រូវការចែលប្រទាលកន្ទុយក្រពើស្រស់ដំបូងអ្នកត្រូវកាត់ស្លឹកប្រទាលកន្ទុយក្រពើជា2ចំណែកបន្ទាប់មកត្រាំប្រទាលកន្ទុយក្រពើក្នុងទឹកប្រហែល15នាទីបន្ទាប់ពី15នាទីលាងជម្រះចេញឲ្យបានស្អាតហើយបន្ទាប់មកកាត់វាជាចំណិតរួចចិតសម្បកប្រទាលកន្ទុយក្រពើចេញអ្នកអាចយកទឹកកិនឬប្រើស្លាបព្រាឬកំបិតដើម្បីជាយកចែលប្រទាលកន្ទុយក្រពើក៏បានប៉ុន្តែសម្រាប់ខ្ញុំនឹងឈូសដើម្បីយកចែលប្រទាលកន្ទុយក្រពើចេញព្រោះវាមានភាពងាយស្រួលនិងលឿនជាងមុនចែលប្រទាលកន្ទុយក្រពើរបស់យើងគឺបានរួចរាល់ក្នុងការប្រើប្រាស់តោះទៅមើលវិធីធ្វើនិងវិធីប្រើប្រាស់ទាំងអស់គ្នាទី1វិធីធ្វើទឹកប្រទាលកន្ទុយក្រពើលាងសម្អាតទ្វារមាសដើម្បីធ្វើទឹកលាងសម្អាតទ្វារមាសដំបូងអ្នកត្រូវការទឹក1កែវហើយបន្ទាប់មកអ្នកត្រូវដាក់ចែលប្រទាលកន្ទុយក្រពើ2ស្លាបព្រាបាយរួចកូរវាឲ្យសព្វល្អហើយយកមកលាងសម្អាតនៅផ្នែកខាងក្នុងនិងខាងក្រៅទ្វារមាសរបស់អ្នកប្រើរូបមន្តនេះ1ឬ2ដងក្នុងមួយថ្ងៃការប្រើប្រទាលកន្ទុយក្រពើមកលាងសម្អាតទ្វារមាសអាចជួយក្នុងករណីស្ងួតទ្វារមាសផងដែរចែលប្រទាលកន្ទុយក្រពើជួយបង្កើនទឹករំអិលជាលិកាទ្វារមាសលក្ខណៈផ្ដល់សំណើមនៃចែលជួយកាត់បន្ថយភាពស្ងួតឬការរលាកដែលនាំឲ្យធូរស្បើយភ្លាមហើយលក្ខណៈសម្បត្តិប្រឆាំងនឹងផ្សិតពពួកអតិសង្ឃុំប្រាំនិងប្រឆាំងនឹងមេរោគរបស់រុក្ខជាតិនេះអាចជួយទប់ស្កាត់ការរីកដុះដាលនៃពពួកផ្សិតឬបាក់តេរីដែលបង្ករោគវាក៏ជួយបំបត្តិក្លិនមិនល្អនិងបំបត្តិការរមាស់ទ្វារមាសប្រកបដោយប្រសិទ្ធភាពទី2របៀបប្រើចែលប្រទាលកន្ទុយក្រពើសម្រាប់ការរឹតបន្តឹងទ្វារមាសអ្វីដែលអ្នកត្រូវធ្វើគ្រាន់តែលាបស្រទាប់ចែលប្រទាលកន្ទុយក្រពើស្រស់លើតំបន់និងនៅផ្នែកខាងក្នុងជញ្ជាំងនៃទ្វារមាសរបស់អ្នកទុកវាចោលប្រហែល5នាទីមុនលាងវាចេញជាមួយទឹកធម្មតាធ្វើដូចនេះយ៉ាងហោចណាស់2ដងក្នុងមួយថ្ងៃចែលប្រទាលកន្ទុយក្រពើសម្បូរទៅដោយវីតាមីន A និង C និងអាស៊ីតហ្វូលិកវីតាមីនទាំងអស់នេះជួយការពារព្យាបាលនិងចិញ្ចឹមជាលិការាងកាយរួមទាំងជាលិកាទ្វារមាសនិងតំបន់នៅជុំវិញនោះវីតាមីន C គឺជាអង់ទីអុកស៊ីដង់ដ៏ខ្លាំងក្លាមួយដែលធ្វើឲ្យប្រសើរឡើងនៅសុខភាពជាលិកាទ្វារមាសធ្វើឲ្យវាមានភាពធន់នឹងការឆ្លងជំងឺផ្សេងៗបានប្រទាលកន្ទុយក្រពើធ្វើឲ្យប្រសើរឡើងនៅភាពបត់បែននៃស្បែកតាមរយៈការជួសជុល collagen និងភាពរស់នៃស្បែកនេះធ្វើឲ្យទ្វារមាសរបស់អ្នកតឹងណែននិងមានក្លិនល្អរាប់ម៉ោងការប្រើចែលប្រទាលកន្ទុយក្រពើមកលាបទ្វារមាសរបស់អ្នកនឹង
ជួយរឹតបន្តឹងសម្អាតនិងរក្សាឲ្យមានសុខភាពល្អត្រូវប្រកាសថាអ្នកលាងដៃនិងសាប៊ូឲ្យបានស្អាតមុននឹងអនុវត្តរូបមន្តទាំងពីរនេះខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់អ្នកប្រសិនបើអ្នកចូលចិត្តវីដេអូនេះកុំភ្លេចឲ្យមេដៃម្នាក់មួយផងណាសូមចុច Subscribe ដើម្បីទទួលបានរូបមន្តនិងគន្លឹះបន្ថែមទៀតនៅពេលដែលខ្ញុំអាប់ឡូតវីដេអូថ្មីៗសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំសូមជួបតែសំណាងល្អជួបគ្នានៅវីដេអូក្រោយទៀត